អ្នកស្រីស៊ូលីសារ៉ូបេក្ខជនខ្មែរអាមេរិកាំងទទួលបានសម្លេងគាំទ្រដោយច្រើនលើសលប់លើគូប្រជែងគឺលោកឌីអេនឌ្រូសម្រាប់តំណែងចៅសង្កាត់លេខ6នៃទីក្រុងឡងប៊ីចរដ្ឋកាលីហ្វ័រញ៉ាក្នុងការបោះឆ្នោតកាលពីថ្ងៃអង្គារទី3ខែវិច្ឆិកាលោកឌីអេនឌ្រូបច្ចុប្បន្នជាចៅសង្កាត់លេខ6និងជាចៅហ្វាយក្រុងរងដែលបានកាន់តំណែងអស់រយៈពេល13ឆ្នាំមកហើយបានព្យាយាមបន្តតំណែងរបស់លោកមួយអាណត្តិទៀតលទ្ធផលឆ្នោតបឋមបង្ហាញថាអ្នកស្រីស៊ូលីសារ៉ូទទួលបានសន្លឹកឆ្នោតជាង 5,600 សំឡេងដែលត្រូវជាជាង 59% ទល់នឹងលោកឌីអេនឌ្រូដែលទទួលបានសន្លឹកឆ្នោតជិត 3,900 សំឡេងដែលត្រូវជាជិត 41% នេះបើតាមគេហទំព័ររបស់ស្មៀនក្រុង Los Angeles បើលទ្ធផលនេះនៅដដែលគឺអ្នកស្រីនឹងក្លាយជាខ្មែរទី1ដែលនឹងកាន់តំណែងក្រុមប្រឹក្សាក្រុងឡងប៊ីចដែលជាទីមានពលរដ្ឋខ្មែររស់នៅច្រើនជាងគេបំផុតក្រៅពីប្រទេសកម្ពុជាអ្នកស្រីស៊ូលីសារ៉ូដែលមានអាយុ39ឆ្នាំបានធ្វើយុទ្ធនាការដោយឈរលើការបង្កើតការងារលំនៅឋានសន្តិសុខនិងសុខភាពអនាម័យសម្រាប់ពលរដ្ឋនៅក្នុងសង្កាត់ដែលអ្នកស្រីចាត់ទុកថាមិនទទួលបានសេវាត្រឹមត្រូវនឹងមិនមានតំណែងបានល្អជាច្រើនឆ្នាំអ្នកស្រីស៊ូលីសារ៉ូបានប្រកាសតាមទំព័រ Facebook ក្រោយពីទទួលបានលទ្ធផលឆ្នោតថាយប់នេះសហគមន៍យើងបានបោះឆ្នោតជ្រើសរើសមេដឹកនាំថ្មីហើយខ្ញុំប្រាជ្ញាថានឹងធ្វើការបម្រើការចង់បានរបស់ពលរដ្ឋនិងលើកកម្ពស់ជីវភាពនិងការងារក្នុងសង្កាត់ដោយគ្មាននឿយហត់គោលបំណងរបស់ខ្ញុំគឺដើម្បីដោះស្រាយបញ្ហាលំបាកដែលសហគមន៍យើងជួបប្រទះដើម្បីធ្វើឲ្យប្រសើរឡើងនូវគុណភាពជីវិតសម្រាប់អ្នករាល់គ្នាអ្នកស្រីស៊ូលីបានលើកឡើងថាមានមនុស្សជាច្រើនចង់ឲ្យអ្នកស្រីធ្លាក់ចេញពីការបោះឆ្នោតនេះដោយសារតែគេគិតថាស្ត្រីមិនមែនស្បែកសនិងជាម្ដាយមិនអាចជំនះឧបសគ្គនានាក្នុងការងារបានឡើយអ្នកស្រីបានបន្ថែមថាយប់នេះយើងបង្ហាញថាពួកគេខុសហើយប៉ុន្តែអ្វីដែលសំខាន់ជាងនេះគឺយើងបានបង្ហាញឲ្យឃើញថាការគិតវិជ្ជមានគឺនឹងឈ្នះការផ្លាស់ប្ដូរអាចកើតមានឡើងនិងអ្វីក៏អាចកើតឡើងបានដែរសង្កាត់លេខ6ជាតំបន់ដែលមានស្តង់ដារសុខភាពទាបនិងអត្រានៃភាពក្រីក្រខ្ពស់នៅក្នុងទីក្រុងឡងប៊ីចនេះបើតាមការសិក្សារបស់មជ្ឈមណ្ឌលសុខភាពទីក្រុងឡងប៊ីច Long Beach Memorial Medical Center ក្នុងឆ្នាំ2019ការនេះបានដឹងបន្ថែមតាមរយៈការឆ្លងជំងឺ COVID-19ដែលមានអត្រាអ្នកឆ្លងជាង 1,700 នាក់ក្នុងចំណោមពលរដ្ឋ 100,000 នាក់នេះបើតាមទិន្នន័យរបស់សាលាក្រុងឡងប៊ីចដែលចងក្រងដោយកាសែតឡងប៊ីចប៉ុស្តិ៍ទីក្រុងឡងប៊ីចមានពលរដ្ឋខ្មែររស់នៅប្រមាណជាង 50,000 នាក់ដែលភាគច្រើនបានរត់ភៀសខ្លួនចេញពីការគ្រប់គ្រងនៃរបបកុម្មុយនីស្តខ្មែរក្រហមនិងក្រោយពីរបបនេះបានដួលរលំក្នុងឆ្នាំ 1979បើទោះបីជារស់នៅក្នុងទីក្រុងនេះជាច្រើនទសវត្សរ៍ក៏ពលរដ្ឋកម្ពុជាមិនដែលបានជ្រើសតំណាងរបស់ខ្លួនសម្រាប់ក្រុមប្រឹក្សាក្រុងទេពលរដ្ឋកម្ពុជាដំបូងដែលបានចូលឈ្មោះគឺអ្នកស្រី Sandy Blankenship ដែលបានចូលឈ្មោះនៅឆ្នាំ1996សម្រាប់តំណែងសង្កាត់លេខ4ប៉ុន្តែមិនបានជោគជ័យលោក Charlson ដែលបានជួយដល់យុទ្ធនាការឃោសនារបស់អ្នកស្រី Sully បានបញ្ជាក់ថាបងប្អូនខ្មែរយើងជាទូទៅទាំងខ្ញុំទាំងរួមនឹងបងប្អូនហើយនឹងបងប្អូនដែលមានដែលហៅថាជាអ្នកសកម្មជននៅក្នុងការចូលរួមយុទ្ធនាការស្វែងរកសិលាឆ្នោតជូនបណ្ឌិតស៊ូលីសារ៉ូការពិតទៅយើងមានសេចក្តីរំភើបអត់ឧបមាពីព្រោះនេះជាលើកទី1ដែលយើងបានជ្រើសរើសកូនខ្មែរបណ្ឌិតស៊ូលីសារ៉ូដើម្បីតំណាងនៅជាក្រុមប្រឹក្សាសង្កាត់លេខ6លោកឆាល់សុងជឿថាអ្នកស្រីស៊ូលីនឹងអាចដោះស្រាយបញ្ហាប្រឈមនៅក្នុងសង្កាត់បានអ្វីដែលគាត់បានសន្យាជាមួយនឹងប្រជាពលរដ្ឋនៅក្នុងសហគមន៍នៅក្នុងសង្កាត់នេះជាកិច្ចសន្យាជាមួយប្រជាពលរដ្ឋតែគាត់ត្រូវដោះស្រាយគាត់ត្រូវដោះស្រាយចៅសង្កាត់លេខ6បច្ចុប្បន្នគឺលោកឌីអេនឌ្រូមិនបានសរសេរសារអ្វីលើទំព័រ Facebook ទេក្រោយពីលទ្ធផលឆ្នោតរីឯក្រុមយុទ្ធនាការរបស់លោកក៏មិនបានឆ្លើយតបដែរនៅពេលដែល VOA តាក់ទងអ្នកស្រីស៊ូលីចូលរួមប្រកួតក្នុងនាមជាបេក្ខជនមិនចំណោះគណៈបកណាទេប៉ុន្តែអ្នកស្រីទទួលបានការគាំទ្រជាច្រើនពី
ីមន្ត្រីគណៈបកប្រជាធិបតេយ្យក្នុងនោះមានលោកអាឡាន់លូវែនសលអ្នកតំណាងរាស្ត្រសហរដ្ឋអាមេរិកប្រចាំមណ្ឌលទី47នៃរដ្ឋកាលីហ្វ័រញ៉ាដែលក្នុងនោះមានទីក្រុងឡងប៊ីចផងដែរដោយឡែកលោកឌីអេនឌ្រូទទួលបានការគាំទ្រពីលោករ៉ូបឺតហ្គាស៊ៀចៅហ្វាយក្រុងឡងប៊ីចប៉ុន្តែនៅពេលនេះលោកចៅហ្វាយក្រុងគឺជាអ្នកដែលស្ថិតនៅក្នុងចំណោមអ្នកដែលអបអរសាទរអ្នកស្រីមុនគេអ្នកស្រីស៊ូលីសារ៉ូបានកើតនៅជំរំជនភៀសខ្លួនម៉ៃរ៉ូតតាមបណ្ដោយព្រំដែនកម្ពុជាថៃមុននឹងក្រុមគ្រួសារទទួលបានសិទ្ធិមកនៅសហរដ្ឋអាមេរិកក្នុងឆ្នាំ1982អ្នកស្រីមានសញ្ញាបត្រអនុបណ្ឌិតខាងផ្នែករដ្ឋបាលសាធារណៈពីសាកលវិទ្យាល័យរដ្ឋកាលីហ្វ័រញ៉ាប្រចាំនៅទីក្រុងឡងប៊ីចនិងបណ្ឌិតផ្នែកអប់រំសិក្សាធិការពីសាកលវិទ្យាល័យឡាវែនរាជការពីរដ្ឋធានី Washington ខ្ញុំម៉ែនគឹមសេង VOA